កីឡាករគុនខ្មែរកម្ពុជាពីររូបសាងកេរ្តិ៍ឈ្មោះជាប្រវត្តិសាស្ត្រនៅក្នុងក្បាច់គុននៅព្រឹត្តិការណ៍ Thai Fight កីឡាករកម្ពុជាចំនួន2រូបបានសាងកេរ្តិ៍ឈ្មោះយ៉ាងត្រដាច់នៅសង្វៀន Thai Fight បន្ទាប់ពីផ្តួលកីឡាករជើងខ្លាំងនៅសង្វៀនលំដាប់អន្តរជាតិមួយនេះកីឡាករកៅរុំចង់បានធ្វើឲ្យអ្នកគ្រប់គ្រងគុណថៃមានការភ្ញាក់ផ្អើលបន្ទាប់ពីរូបគេផ្តួលតារា Thai Fight IQ Sang ដណ្ដើមយកជ័យជំនះនិងបានទទួលអនុសាសវរិទ្ធสนามបៃតងឆរង់ថ្មីឲ្យ IQ Sang ផងដែរ6ឆ្នាំក្រោយមកកីឡាករធឿនធេរាបានសាងកំណត់ត្រាថ្មី ដោយបានផ្តួចដារា Thai Fight ជួមមុខមេញ៉ាទៀតគឺកីឡាករសៃយុកភុំផាន់ muong ដណ្ដើមបានពៀនស្ដាច់ Thai និងខ្សែក្រវាត់ Thai Fight ជាលើកដំបូងរបស់ខ្លួនកាលពីថ្ងៃទី24ធ្នូកន្លងទៅបើយ៉ាងក្រឡេកទៅមើលកាលពី6ឆ្នាំមុនអំពីការប្រកួតរវាងកីឡាករកែវរុំចង់និងកីឡាករ IQ Sang នៅសងមាន Thai Five ក៏ទទួលបានការចាប់អារម្មណ៍ខ្លាំងពីស umn ាក់អ្នកនិយមកិ ਲਾ ប្រដាល់គុនខ្មែរនិងមួយ Thai មិនធម្មតាដែរបន្ទាប់ពីកិ ਲਾ កោកម្ពុជារូបនេះប្រគួតឈ្នះកិ ਲਾ កោតារា Thai Five EQ Sang ដល់តើពីដងនិងកិ ਲਾ កោបរទេសផ្សេងទៀតជាច្រើនប៉ុន្តែសម្រាប់ចំនួនប្រគួតលึกដំងជាមួយកិ ਲਾ កោ EQ Sang នៅប្រទេសវៀតណាមនោះស្ថិតក្នុងភាពជំរងចម្រាស់តបិតគណៈកម្មការផ្ដាល់ប pintu កាត់សេចក្តីឲ្យកិ ਲਾ កោ EQ Sang ឈ្នះលើកិ ਲਾ កោកា ចុងទាំងដៃអ្នកគាំទ្រផ្ទាល់និងអ្នកគាំទ្រខ្មែរថៃមួយចំនួនធំយល់ថាកីឡាករកម្ពុជាជាអ្នកឈ្នះយ៉ាងណាបន្ទាប់ពីមានការរិះគន់ខ្លាំងនៅលើបណ្ដាញសង្គមគណៈកម្មការអញ្ញាកណ្ដាលថៃ5បានសម្រេចរៀបចំឲ្យមានការប្រកួតជាលើកទី2ហើយទីបំផុតកីឡាករកែរុំចុងបានយកឈ្នះម្ដងទៀត ធ្វើឲ្យអ្នកគាំទ្រគុណថៃសំដែងការប្រ ᅧ កផ្អើលជាខ្លាំងលើកទីនេះនៅឆ្នាំ2019កីឡាករ IQ សាំងបានប្រកួតចាញ់កីឡាករកែរុំចង់ម្ដងទៀតនៅសង្វៀនឯកភ្នំប្រទេសកម្ពុជាធ្វើឲ្យកេឈ្មោះ IQ សាំងលេចដល់បាតសង្វៀនទោះយ៉ាងណាភាពខ្លាំងរបស់កីឡាករកែរុំចង់មិនត្រឹមតែបានសាងកេឈ្មោះនៅលើសង្វៀន Thai Fight ប៉ុណ្ណោះទេប៉ុន្តែរូបគេក៏បានតាក់ទាញចំណាប់អារម្មណ៍អ្នកគាំទ្រគុណថៃឲ្យគ្រប់ត្ររូបគេតាមរយៈចំណុចល្អលម្អមួយជ ចំនួនផងដែរដោយជាកីឡាករគុណខ្មែរមានទឹកចិត្ត អង្គអាចក្លាហានមិនថាដៃគូរបស់ខ្លួនខ្លាំងប៉ុណ្ណាពេលប្រកួតកីឡាករការរំចំដឹងតែចូលវៃទោះបីលទ្ធផលឈ្នះឬចាញ់ក៏គេមិនរៀបថយនឹងมันកោតខ្លាចគូប្រកួតឡើយជាកីឡាករខ្មែរដែលប្រកួតអស់ពីសមត្ថភាពមិនដេកដួលរមូលផ្សំក្រិចនឹងជាកីឡាករគុណខ្មែរដែលមានឆន្ទៈមុះមុតក្នុងការសម្រេចគោលដៅរបស់ខ្លួនហើយក៏ជាកីឡាករខ្មែរម្នាក់ដែលកីឡាករបរទេសកោតសរសើរខ្លាំងនៅសង្វៀនអន្តរជាតិគេឈ្មោះការរំ ចុងសម័យនេះបានជួយជ្រោងគុណខ្មែរកាន់តែខ្លាំងទៅកាន់ឆ្ងាយអន្តរជាតិដែលកីឡាករគុណខ្មែរចំនួនក្រៅគួរយកដំណរតាមចំណែកថ្មីថ្មីនេះកីឡាករធឿនធេរាបានបំបីកំណត់ត្រារៀមច្បងកៅរមចាំងបានយ៉ាងល្អដែលដណ្ដើមបានពានរង្វាន់នឹងខ្សែក្រវាត់ Thai Fight ជាលើកដំបូងក្នុងអាជីពរបស់ខ្លួននិងបានសាងកំណត់ត្រាថ្មីឲ្យកីឡាករគុណខ្មែរផងដែរមុនឈានដល់ការប្រកួតដណ្ដើមពាននឹងខ្សែក្រវាត់នេះកីឡាករធឿនធេរាត្រូវប្រកួតជំនួសមួយ ប្រកួតជាមួយកីឡាកររុស្ស៊ី Yurik Datsyan នៅជុំដំបងដោយបានផ្ដួលកីឡាកររុស្ស៊ី Yurik Datsyan ឲ្យបោះបង់ការប្រកួតត្រឹមជាង1នាទីនៃទឹកទី1និងបន្តផ្ដួលសៃយកភុំផាន់ muong ត្រឹមជាង1នាទីនៃទឹកទី1ដូចគ្នាដណ្ដើមបានខ្សែក្រវាត់តែម្ដងដូច្នេះសម្រាប់ការប្រកួតនៅសង្វៀន Thai Fight កីឡាករធឿនថេរៈផ្ដួលគូប្រកួតរបស់ខ្លួនមិនលើសពី2នាទីនៃទឹកទី1ឡើយបើគឺជាកំណត់ត្រាដ៏ល្អមួយ សម្រាប់រូបគេនៅសង្វៀនអន្តរជាតិមួយនេះយ៉ាងណាយើងនឹងរងចាំមើលថាតើកីឡាករបរទេសរូបណាជាដៃគូរបស់កីឡាករធឿនធេរៈនៅប្រកួតបន្ទាប់ហើយតើកីឡាករគុនខ្មែរកម្ពុជារូបណាអាចសាងកំណត់ត្រាថ្មីចំនួនកីឡាករទាំងពីរដែលអាចធ្វើឲ្យសង្វៀន Thai Fight យករូបកីឡាករគុនខ្មែរដាក់ចូលក្នុងគម្របแพ็คរបស់គេដោយកីឡាករទាំងពីរបានជាបន្តទៀត